ហ្នឹងហើយអូ បងណែគេនេះ ពីណាមកអូ ញ៉េបង អត់ទៅណាមុនអីទេ បាទបាទអញ្ជើញអញ្ជើញអង្គុយបាទ អេចាស់តែមានរៀបសួរភ្ញៀវបន្តិចភ្ញៀវរៀបសួរវិញ ជំរាបសួរ ខ្ញុំក្មេងជាងនិយាយលេងទេ អត់អីទេប៉ុន្តែខ្ញុំឃើញដំណើរមករៀងចំណិតទៅសក់អី បាទខ្ញុំចូលចិត្តចឹងសបាយសបាយខ្ញុំចូលចិត្តសបាយ ហើយតាណាមកណាបង មកឆ្ងល់ហ្នឹងមើលឃើញលបងនេះទួនាទីប៉ុណ្ណានៃមេភូមិ ចា គេដាក់ឈ្មោះមកចាប់បានដាក់ឈ្មោះតោឈ្មោះវាអំណាចខ្លាំងខ្លាំងនេះអត់ទេ បើជាដូនជាតាយើងចាប់ចឹងហើយហ្នឹង ខ្ញុំអានថាហ្នឹងបាទខ្ញុំនៅសរសើររបស់អញហើយរវល់ការងារម្លឹងម្លឹងហើយឆ្លៀតពេលអត្តរោស៊ីផងឆ្លៀតពេលជួយអ្នកភូមិអ្នកស្រុកផង ចា អារឿងគេប្រពន្ធណាប្រពន្ធអីគាត់ពង្រួញមកបន្តិចគាត់ប៉ុណ្នេះហើយអារឿងគេទូចប៉ុណ្្នឹងហ្នឹងគាត់ធ្វើអត់បាត់រឿងនឹងឈឹងហ្មងខ្ញុំខ្ញុំសរសើរមែនដែរបកកែដូចអានឹងគេហៅថារៀនបានច្រើនយ៉ាងមែនណា វាការសិក្សាវាបូកផ្សំជាមួយបទពិសោធន៍ក្នុងការរស់នៅដែរតែក្រូចអបមាយើងក្នុងនាមយើងជាមេភូមិម្នាក់ដែរ បាទ ហើយបើយើងតំណាងឲ្យអាជ្ញាធរដែនដីគេហៅបឋមដំបូងហើយលើជាមេភូមិហើយ បាទហ្នឹងហើយ ហើយបើយើងមិនចេះទៅសម្របសម្រួលក្រុមគ្រួសារបងប្អូនស្រុកភូមិយើងឲ្យកាត់បន្ថយអាភាពតានតឹងក្នុងគ្រួសារអ្នកណាកើតមកក៏ចេះឆ្លោះដែរតែយើងទៅពន្យល់គាត់ទៅយើងឲ្យដឹងថាហោការរស់នៅវាមានចំណុចខ្វះខាតវាមានជួយបំពេញគ្នាទៅវិញទៅមកទៅវាអាអារឿងធំវាខ្លាយជាតូចអាតូចទៅជាអត់រឿងដូចតែក្រួយឯងនិយាយអញ្ចឹងវាត្រូវតែមានអាហ្នឹង បាទប៉ុន្តែគាត់ថាជួនកាលមេភូមិរបស់មេភូមិគាត់បានទ្រឹស្ដីទេអាការអនុវត្តសូន្យហើយខ្ញុំឲ្យសូន្យគោក៏បដៅបដៅគេកុំឲ្យឆ្លោះគ្នាតែឃើញផ្ទះនាងឯងមួយគាត់ដែលឆ្លោះគ្នាអត់អត់ទេណា បាទបាទបាទ អញ្ចឹងវាស្មើនឹងអត់ន័យ មិន តែប្រពន្ធតើយើងឆ្លោះគ្នាខ្លះទាស់គ្នាខ្លះវាយគ្នាខ្លះទាត់ធាក់គ្នាខ្លះបាទនេះមិនន័យដូចផ្ទះខ្ញុំជួនកាលពងហូបបាយសុកសុកហ្នឹងទាស់គ្នាប្រោបបោកចានពូបែកផ្ទិច យំងាវយំងាវមកទូចឹងមកយើងមកលួងគ្នាវិញអញ្ចឹងយ៉ាងវាមានន័យ ចា យើងមានគេហៅថាបែបបត់ អាហ្នឹងវាចូលយើងចំណាយលើខ្ជះខ្ជាយទៅក្រូចដោយប្រពន្ធណាក៏ចេះឆ្លោះគ្នាដែរប៉ុន្តែសំខាន់យើងចេះសម្របសម្រួលមិនបានមានពាក្យថាសម្របសម្រួលសម្របឲ្យស្រួលសម្រួលវាឲ្យស្រប បាទ ឲ្យស្របគ្នារស់នៅមួយគ្នាកុំឲ្យវាមានគេហៅតានតឹងក្នុងគ្រួសារ ហ្នឹងហើយសម្របនឹងខ្ញុំរងថ្ងៃសម្របសម្រួលឡា ពេលខ្ញុំវាយគ្នាអញ្ចឹងពុនខ្ញុំយំ ពេលពុនខ្ញុំយំមកទូខ្ញុំលួងវិញគាត់ងៀមងៀមតាមបាយស៊ីពងអាស៊ីស៊ីបោកឆ្នាំងចូលពុះលួងគ្នាទីទៀតតែ ហើយជួឥឡូវមកនឹងមានការអីដែរ ខ្ញុំមិនដឹងមានការអីខ្ញុំ លេងដែរ ខ្ញុំដើរកាត់ទៅ លោកឯនៅតប៉ែឡែនៅហ្នឹងឯងពូមេបសួរ ជំរាបសួរជំរាបជំរាបសួរ ពុនខ្ញុំអញ្ចឹងអញ្ចឹងមកខ្ញុំចេះវាយហ្នឹងបង ហើយមិនយូរអីយូរម៉េះ អញកញ្ញលើមករៀបសួរតែញៀតតែឯងប្រកាសមានរៀបសួរទេ យីហ្នឹងឥឡូ វា វ មិនវាមិនវាមិនមានអីមានអីមានអីមិន ខ្ញុំចង់សួរប្តីខ្ញុំនេះមកមួយថ្ងៃហើយនៅសកុកនៅហ្នឹងឯងចង់នៅណាឯណាបាននៅ មកសិតមកនិយាយគ្នាមិនសកុកទេណា មានមានអីដែរមានអីដែរបងអូនត្រីមានអីដែរ ខ្ញុំសួរគាត់ថាមកនឹងរួចរាល់ហើយនៅពូសញ្ញាឲ្យនៅពូ អត់វាអត់ដឹងសញ្ញារឿងអី បើមិនមិននិយាយឲ្យទៅមិន ហើយចាំមកមួយថ្ងៃនិយាយពីរឿងអីចុះ នេះក្តាស់នៅនេះ បាទ ចាំចាំតមនុស្សផុតដង្ហើមហ្មងអីហ៎ រឿងសញ្ញារឿងអីចង់ដឹងថាបំណងគោលបំណងអីគេវត្ថ ទេ ុបំណង ពូមេភូមិចេះម៉ែខ្ញុំនោះគាត់ឈឺធ្ងន់ បាទឈឺ ត្រូវបញ្ជូនទៅពេទ្យហើយយើងវាអត់មានលុយខ្ញុំក៏ទៅខ្ចីលុយខ្ចីលុយគេហ្នឹងណា បាទ ប៉ុន្តែគេឲ្យចេញกระดาษស្នាមពីមេភូមិមេឃុំអីចឹងទៅហើយខ្ញុំប្រើគាត់ឲ្យមកប្រាប់ពួកឲ្យជួយសញ្ញាឲ្យមកខ្វាច់មកដើម្បីបានលុយជូនម៉ែទៅពេទ្យហើយនៅមកសកុកដល់ហ្នឹងចិត្តដាច់ហើមហើយម៉ែ ហើយគាត់នឹងចាំនាំខ្ញុំនិយាយនេះ ពងដង្ហើមចង្រិតហើយម៉ែខ្ញុំពងអេអេអេ ឯទទួលស្គាល់ហើយយើងត្រូវជួយសង្គ្រោះគាត់នៅលោកអ្នកមានគុណ អូយ ប៉ុន្តែសួរខ្ចីមិនអីមិនពីខាងណាខាងណីហើយគេទាការប្រាក់មិនអីមិនហើយយកហ្នឹងដឹងឮថាគេនៅណានៅណីទេ ពេលហ្នឹងអត់មានទៅខ្វល់រឿងការរឿងអីទេការម៉ានម៉ានទៅសំខាន់ឲ្យតែគេឲ្យហ្នឹងណាបង ត្រូវឥឡូវសំខាន់ខ្ញុំចង់ដឹងទូខ្ចីអ្នកណាគេតិចទៅខ្ចីអាអ្នករស់ស៊ីឯកជននឹងការប្រាក់ផ្ដេសផ្ដាស់នឹងបំណុលវ៉ាន់កណា អូអត់បានទេណាអត់បានទេ ទេមានជ័យអ្នករស់ស៊ីអីគេ មេជាងនិយាយរួមតកែ ខ្ញុំ តកែប្តីខ្ញុំហ្នឹងណាហើយខ្ចីហ្នឹងចេះទេគាត់ឲ្យខ្ចីស្រួលស្រួលទេអើយខ្ចីចឹងមកដល់ពេលធ្វើការកាត់លុយប្តីខ្ញុំចឹងទៅស្រួលទាំងអីហ្នឹង លើខ្ញុំពងស្អប់អាហ្នឹងតើអានោះធ្វើបនអត់ចន្លោះបងធ្វើបនអត់ចន្លោះអាណាដែលឲ្យគ្នាខ្ចីហើយមកកាត់គ្នាប្រចាំខែប្រចាំថ្ងៃ បើមិនកាត់ណាលុយណាស្មោះគេ លក្ខខណ្ឌគាត់អញ្ចឹងឯង ចា ឲ្យខ្ចីហើយគាត់សុំកាត់ពីតក្រូចទៅធ្វើការ កាត់ទៅ អានេះស្មើនឹងវាថាវាយក្បាលថ្ងៃខ្នងហើយបងអត់អស់ ហើយយើងទៅពាក់គេមកឲ្យគេកាត់ នោះចាំបាច់កាត់ចឹងតែអីឲ្យខ្ចីដល់ថ្ងៃណាមានសងទៅមិនចឹងបងអាសូទៀតខ្ចី អោច្រើនដងចុះថាប្រហែល4ដងចុះអត់ទាន់សងហើយមកចេញមួយសានេះឲ្យធ្វើលិខិតបណ្ដោយខ្ញុំស្អប់អាហ្នឹងតើ អានេះបែបគេប្រម៉ូធ្វើសរុបអា4ដងមុនអត់បានធ្វើ អូអញ្ចឹងខ្ចី4 5ដងមុនអត់ដែលសងគាត់ទេ មិនមែនអត់ដែលសងទេមិនទាន់បានសង មិនទាន់បានសងទេ អត់ដែលសងអត់ទាន់បានសង យើងអត់ទាន់មានហើយឥឡូវវាចេះតែមានរឿងបន្តបន្តឥឡូវម៉ែឈឺធ្ងន់ទៀតមកខ្ចីម្ដងទៀត អូនដាក់បងដឹងហើយអូនដាក់រាក់ជាប់ អាយកអូនដាក់មិនសូវប៉ុន្មានទេណាស់តែមនុស្សដាក់មនុស្សវាដាក់តែហ្មង អត់ដាក់ដេកអត់លក់ ចុះបើមានធ្វើអីទៀតផឹកស៊ីវាយចានវាយឆ្នាំងវាយពីងគ្រាន់ពីងមួយខែតែ8ដងពីង តែគឺគ្រួសារឯងមិនទេចា លុយបើសិនជាយកទៅបងខ្ញុំប្រាប់ត្រង់បើយកទៅត្រូវមកហូបចុកឬមួយបង្កើតមុខរបរមិនបានទេណាស់តែយកទៅទិញពីងទិញចានចូលផ្ទះវិញតា ហើយគាត់អ្នកធ្វើឲ្យខ្ញុំវាយហើយដល់ចឹងខ្ញុំត្រូវមិនបាន អូចឹងចុះចំណូលដែលបានពីធ្វើការប្រកបកិច្ចការថ្ងៃនេះអត់មានបំរុងទុកគ្រាមានអសន្នទេ ហ្នឹងហើយ ទុកអាម៉េចសល់បើធ្វើការបានមួយថ្ងៃ40000ហ្នឹង ហើយ40000ហ្នឹងទៅរកអីហូបគ្រាន់បើគ្រាន់តែផឹក20000អត់ដែរផឹកនេះផឹករាល់ថ្ងៃអត់មានថ្ងៃស្វាងទេណាបាញ់ហ្នឹងមិនអត់តាំងហ៊ានតាខានផឹកមួយថ្ងៃមួម៉ៅក្តៅកាហាយវាយចានវាយឆ្នាំង ចេះអញ្ចឹងមកបកអាក្រាតប្រាប់គេចឹងបើខ្ញុំទុក បានវាមែនហើយទិញស្រាអត់សាច់ខ្លែមមិនកើតមិនតែទិញសាច់ខ្លែមទៀតហើយដល់ពេលផឹកស្វឹងស្វឹងវាយចានវាយឆ្នាំង ខ្ញុំទោះថាប៉ុណ្ណឹងចាកូនទៅរៀននោះ កូនទៅរៀនខ្ញុំនឹងដែរកូនទៅរៀនមកព្រឹក500ហ្នឹង បើយើងរកបាន40000យើងលៃទៅយើងចាយធ្វើម៉េចដូចពាក្យចាស់គឺនិយាយចឹងយើងបាន10យើងចាយទៅ5បាន អូយអត់ទេរកបាន10ចាយចិត្ត100 បើចែកគ្នាចាយមិនចាយតែខ្ញុំណា ចាយទៀតថែមទៀតនោះ បាទ ណែខ្ញុំគាត់ជួនជាយោបល់ឯងខ្ញុំមិនមែនគេហៅថាអ្នកគេហៅជំនាញខាងហិរញ្ញវត្ថុអីទេចង់និយាយថាយើងត្រូវចេះសន្សំទុកនៅពេលដែលយើងនិយាយថាក្នុងគ្រាអាសន្នកើតឡើងដោយយថាហេតុណាមួយយើងមើលឃើញទេ បាទ អត់បានតែចំណូលនេះដែលបានមកនេះតែក្រូចឯងជាមួយភរិយាត្រូវចេះយកទៅទុកនៅក្នុងមីក្រូហិរញ្ញវត្ថុឬធនាគារណាដែលស្របច្បាប់នៅក្នុងភូមិរបស់យើងនឹងដើម្បីយើងទុកមិនពេលដែលយើងមានអាសន្នអន់ក្រឧទាហរណ៍ថាអបមាថាឥឡូវខ្ញុំស្ដាប់ជំនាញហិរញ្ញវត្ថុឯណាក្នុង100%ដែលយើងរកបានអមយើងដោះស្រាយយើងត្រូវមាន50មាន30មាន20មិនបានខ្ញុំថា50 30 20 50% 30% និង20%អា50%នេះយើងចាយជាប្រចាំចាយតម្រូវការចាំបាច់មានន័យថាដោះស្រាយលើម្ហូបដោះស្រាយលើទំលៀកបំពាក់អីរបស់យើងដែលមានត្រាប់រាល់ថ្ងៃយើងត្រូវនេះដោះស្រាយរាល់ថ្ងៃអា50%ហ្នឹងនេះអា30%គេទុកអមថាយូរយូរយើងអាចនាំប្រពន្ធនាំអីទៅនេះចង់ទៅបាយហាងឬចង់អីយើងចាយអា30%ដែលយើងទុកហ្នឹងណាឬមួយគេអញចង់ទៅអាវថ្មីមួយមើលណាគឺទៅក្នុងស៊ីកាគេម្ដងកាលយើងទុកមួយអា30%ហ្នឹងណាយើងអត់ទៅប៉ះពាល់វាទេ20%ទៀតទុកនេះទុកនេះ20%ទៀតគឺជារឿងដែលចាំបាច់មើលឃើញហេ20%ទៀតដូចជាម្ដាយឈឺណាជួនកាលយើងត្រូវដេកពេទ្យអាសន្នអន់ក្រត្រូវការវះកាត់ត្រូវការលុយចូលមន្ទីរពេទ្យអា20%ដែលយើងអត់ប៉ះហ្នឹងទុកទាំងញាប់តម្រង់នេះនៅពេលមានអាសន្នម្ដងម្ដងហ្នឹងទោះបីយើងរកចំណូលបានប៉ុណ្ណាក៏ដោយយើងត្រូវចេះគេហៅថាទុកសម្រាប់ប្រាក់បំរុងពេលគ្រាមានអាសន្នយើងត្រូវស្ដាប់អ្នកប្រាជ្ញបណ្ឌិតគេប្រាប់ច្រើនណាបណ្ឌិតគិតទុកពីចម្ងាយលុះទុកមកដល់កាយដោះស្រាយដែលមិនតក់ស្លុតបណ្ឌិតគិតទុកបានមុនកិច្ចការត្រាល់ខ្លួនធន់បានគ្រប់ពេល អរគុណហើយបងបានបញ្យល់ខ្ញុំទៅខ្ញុំច្បាស់ហើយចឹងចាប់ថ្ងៃតទៅខ្ញុំលេងចាយវាផ្ដេសផ្ដាស់ហើយ រៀនទុកដាក់ឲ្យបាន បាទពីអ្នកប្តីប្រពន្ធខ្ញុំទៅតែរៀនសំចៃទុកដាក់ពេលមានបញ្ហាជួយស្កាត់អន់ក្រអញ្ចឹងហ្នឹងហើយអរគុណហើយបង ចា